ូមបងប្អូនជួយចុច Subscribe ឬកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube MTT ជួបនឹងខ្ញុំសាជាថ្មីម្ដងទៀតហើយជាមួយនឹងរឿងរ៉ាវព័ត៌មានសិល្បៈចាសចាសសម្រាប់វីដេអូមួយនេះសូមលើកយកនៅព័ត៌មានទាក់ទងទៅនឹងតារាសិល្បៈខ្មែរយើងចាសដែលទី1នេះគឺទាក់ទងទៅនឹងចាសកៅនីសាចាសចឹងកានីសាបើទោះបីជាវ័យជ្រេបន្តិចចាសគឺនៅតែលេង style up tab រួមប្រុសក្មេងអួតភ្នែកអ្នកចាសផងតែចិត្តតារាសម្ដែងរូបស្រស់កញ្ញាកានីសាបើទោះបីជារៀងវ័យជ្រេបន្តិចក៏ពិតមែនប៉ុន្តែអ្វីដែលចាប់អារម្មណ៍ថ្មីថ្មីនេះកានីសាគឺបែរជាបានបង្ហាញនៅរូបភាពចាស់ស្និទ្ធស្នាលជាមួយនឹងបរមម្នាក់ដែលដោយហៅថាជាម្ចាស់ចិត្តពេញមាត់នឹងថែមទៀតផងសព្វតែថ្មីថ្មីនេះកានីសាបានបង្ហាញរូបភាពស្និទ្ធស្នាលជាមួយបរិយ័តដែលទៅនឹងមកពីបរទេសដោយនិយាយថាមកទទួលម្ចាស់ចិត្តតែគេមិនច្បាស់ថាបរិយ័តរូបសង្ហាម្នាក់នេះជាគូស្នេហ៍ឬសាច់ញាតិកានីសានោះទេអ្នកខ្លះទៀតគិតថាប្រហែលជាសាច់ញាតិច្រើនជាងព្រោះបរិយ័តរូបនេះគឺមានវ័យក្មេងជាងកានីសាតែខ្លះទៀតលើកឡើងថាមានអីចម្លែកអាយុគ្រាន់តែជាតួលេខសំខាន់គឺការស្រឡាញ់គ្នាចុងក្រោយនេះតារាដែលយកស្វាមីអាយុក្មេងជាងមានច្រើនណាស់ជាស្ដាយគឺដូចជាអាលីសាដែលទើបនឹងរៀបការថ្មីថ្មីនេះចា៎វាបន្តចាក់លេខមកមើលបិសុភាវិញម្ដងចា៎ចំណាក់ចំណងជើងថាបិសុភានេះក៏ត្រូវបានគេសង្ស័យថាលួចបណ្ដាគូស្នេហ៍វ័យក្មេងនឹងទាំងអាត្រៀតចា៎វ័យក្មេងមួយទៀតហើយចា៎ចិនារាចម្រៀងស្រីវ័យជ្រេនៅនាងពេជ្រសោភាសប្ដងហាក់មមាញឹកខ្លាំងជាមួយនឹងការច្រៀងចម្រៀងតាមឆាកប្រគំមន្ត្រីធំធំនិងថតស្ពតពាណិជ្ជកម្មជាច្រើនផងដែរក៏ប៉ុន្តែនៅពេលថ្មីថ្មីនេះគេឃើញនាងពេជ្រសោភាគឺបណ្ដើរប្រក្មេងយ៉ាងស្អិតរមួតដោយគូស្នេហ៍ដែលទៅតែនៅរៀបការថ្មីថ្មោងអញ្ចឹងពេលខ្លះសោភានឹងបរិយ័តនោះគឺជិះរថយន្តម៉ាកទំនើបចា៎ពោះសរនឹងអរេងរវើពើខ្មៅតែពីរអ្នកជាមួយគ្នាទាំងកណ្ដាអត្រិតក៏មានដែរទើបធ្វើឲ្យមានការសង្ស័យអ្នកមេម៉ាយរូបនេះបានថ្មីចោលចាស់ហើយបិសុភាបានផ្ទុះសំណើចនៅពេលដែលគេសួររឿងនេះហើយនាងជាយាមអះអាងថាចំណងស្នេហារបស់នាងនឹងជំសក្តាគ្មានការប្រែប្រួលឡើយសុភាប្រាប់ថាខ្ញុំនឹងសក្តានៅតែដដែលតើថ្ងៃគូកំណត់ខ្ញុំក៏សក្តាមកចូលរួមដែរគ្រាន់តែខ្ញុំមិនបង្ហាញឲ្យគេឃើញនឹងរឿងអីខ្ញុំនឹងគាត់មានការប្រែប្រួលទៅបើយើងស្រឡាញ់គ្នាចាស់ទុំទាំងសងខាងបានដឹងឮអស់ទៅហើយនឹងចំពោះបរិយម្នាក់ដែលបើកឡានជូនខ្ញុំទៅមកនឹងលោកព្រះអើយគាត់មិនមែនជាប្រុសស្នេហ៍ថ្មីរបស់ខ្ញុំទេពូនឹងគឺជាក្មួយខ្ញុំតែតើបើមិនជឿទេអ្នកកសែតអាចមកសួរអ្នកចិត្តខាងផ្ទះខ្ញុំក៏បានដែរពូនឹងសង្សារខ្ញុំឬក្មួយខ្ញុំពេជ្រសភាតាមទាំងនិយាយថាចំពោះអ្នកដែលថានាងស្រឡាញ់តែប្រុសក្មេងៗនោះនាងចង់សុំកែតម្រូវឲ្យព្រោះប្រុសដែលនាងស្រឡាញ់មិនមែនក្មេងទេគឺសុទ្ធតែចាស់ទុំគុណិតទាំងអស់សូម្បីតែអតីតប្តីនាងដែលបានរៀបការជាមួយគ្នានោះក៏មិនមែនជាក្មេងដែរចា៎ចឹងនេះគឺជាការបកស្រាយរបស់គាត់ចា៎តារាចាស់ភាសាយើងណាមួយរូបដែលគាត់បាត់មុខយុគដានហើយចាស់ពីលោកមាសសាលីចាអញ្ចឹងមកតាមនេះខ្ញុំចាំពីមុនគឺថាគាត់ល្បីខ្លាំងមែនទែនតាមរយៈបទចម្រៀងកោពីបទមួយបទដែលចេញតាមខ្សែភាពយន្តឬភាគចិនណាចាប៉ោះទូរទស្សន៍លេខ3ហ្នឹងគឺថាមួយបទជាមកគឺល្បីខ្លាំងចាអញ្ចឹងបាយយូស្អាតជាងមុនចាក៏ពិតមាសសាលីនេះគឺគាត់រត់ត្រង់មកកំបិតតែសំភ័សសោះតារាចម្រៀងចាស់ឧស្សាហ៍ជ្រកក្រោមទ្រនំ Sunday មាសសាលីដែលបាត់មុខមួយរយៈហាក់មិនសូវឃើញលេចមុខក្នុងរង្វង់សិល្បៈដូចមុននោះឡើយស្រាប់តែថ្មីថ្មីនេះតារាប្រុសម្ចាស់បទរំចងប្រែពណ៌រូបនេះគឺបង្កការភ្ញាក់ផ្អើលខ្លាំងដោយមជ្ឈមណ្ឌលកែសម្ផស្ស Dior Professional បានបង្ហើបឲ្យមហាជនជ្រាបជាសាធារណៈថាលោកមាសសាលីបានធ្វើការវាកាត់សំភ័សបដូរខ្ទង់ច្រមុះជាថ្មីយ៉ាងណារំពេចពីបានឃើញសម្រស់របស់តារាប្រុសរូបនេះមហាជនក៏លន់មាត់ពោលឡើងថាសម្ផស្សផ្ទៃមុខរបស់លោកមេសាលីហាក់ប្រែប្រួលប្លែកដោយឃើញថាស្រស់ស្អាតជាងពេលមុនចាអញ្ចឹងអាចទស្សនាជាមួយនឹងរូបគាត់ប្រមាណសន្លឹកនេះចាប្រៀបធៀបជាមួយនឹងរូបរបស់គាត់ពីមុនថាតើវាខុសប្លែកគ្នាត្រង់ណាចាអញ្ចឹងអ្វីដែលយើងចាប់អារម្មណ៍ខ្លាំងហ្នឹងគឺខ្ទង់ច្រមុះរបស់គាត់នឹងតែម្ដងចារៀងខ្ពស់ជាងមុនចាចាអញ្ចឹងវាជារឿងធម្មតាហើយសម្រាប់តារាយើងចាភ័យច្រើនហើយឥឡូវនេះទាំងបរិសុទ្ធទាំងស្ត្រីដែលគាត់ដែរចាស់កែសម្ផស្សកែចំណុចត្រង់ណាដែលគាត់ខ្វះខាតដើម្បីបង្កើននូវរូបសម្រស់របស់គាត់ឲ្យកាន់តែស្រស់ស្អាតដូចជាជាអូនគាត់កាន់តឡើងណាចាចាចឹងអ្នកខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈដែលអ្នកខ្ញុំបានជម្រាបជូនទៅដល់លោកអ្នកនាងតែត្រឹមប៉ុណ្ណេះជួបគ្នាជាមួយនឹងវីដេអូក្រោយៗទៀតចាសសូមអរគុណសូមជម្រាបលា